ប្តីចោទប្រពន្ធថាលួចមានសហាយជាមួយមន្ត្រីរដ្ឋបាលសាលាខេត្តកណ្ដាលខណៈដែលមានសារក្រមលែងលះរួចរាល់ហើយប៉ុន្តែមន្ត្រីសាលាខេត្តបដិសេធថាជារឿងមិនពិតខ្ញុំសូមសំណូមពរសារព័ត៌មានទាំងអស់មុនចុះផ្សាយអីគួរថ្លឹងថ្លែងពិចារណាផងសួរខាងខ្ញុំផងពីដើមហេតុមកមានរឿងអីបានមកថ្នាក់នឹងគាត់ឯងដែលជាប្តីមានទំនួលខុសត្រូវលើប្រពន្ធកូនឲ្យប្រពន្ធកូនដើរធ្វើការគាត់ដឹងខ្ញុំដើរធ្វើការតែមិនអត់ដឹងណាដឹងខ្ញុំធ្វើការទាំងកូនខ្ចី3ខែរហូតដល់កូនអាយុ5ឆ្នាំគាត់ដឹងតែមិនអត់ដឹងណាមូលហេតុអីបានទៅចោទប្រកាន់ថាពីបុតសហាយស្មន់នេះហើយចំអំពើហឹង្សាលើធ្វើមកលើប្រពន្ធកូននេះមិននិយាយហងទាំងមានស្រីឆាតសាសលេងជួយក្តិតគេចិញ្ចឹមគេក៏មិននិយាយផងនេះក៏វាយប្រហារតាខាងប្រពន្ធអញ្ចឹងដល់ប្រពន្ធគ្នាធ្វើការតាមហាងយកលុយមកចិញ្ចឹមគ្រួសារអត់មានកិត្តសោះទាំងពាក់បំណុលគេខ្ញុំតែចេញសងបំណុលគេទៀតបើតាមសំណេរទាំងស្រុងរបស់គណនី Facebook ឈ្មោះរ៉ាឌីកៅបានឲ្យដឹងថាជាដំបូងខ្ញុំបាទសូមគោរពទៅដល់ឯកឧត្តមគង់សុផុនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលជាទីគោរពលោកស្នងការនគរបាលខេត្តកណ្ដាលនិងលោកមេបញ្ជាការកងរាជអាវុធហត្ថខេត្តកណ្ដាលសូមមេត្តាជួយខ្ញុំផងខ្ញុំមានបញ្ហាខ្លះចង់ជម្រាបទៅដល់ឯកឧត្តមអភិបាលខេត្តដែលពាក់ព័ន្ធជាមួយនឹងមន្ត្រីសាលាខេត្តម្នាក់មានឈ្មោះឈុនកែវមានតួនាទីជាមន្ត្រីខេត្តកណ្ដាលដែលបានលួចទំនាក់ទំនងសហាយស្មន់ជាមួយប្រពន្ធខ្ញុំបាទនិងបានធ្វើឲ្យមានការបែកបាក់គ្រួសារប្រពន្ធកូននិងជំរុញឲ្យប្រពន្ធខ្ញុំប្តឹងខ្ញុំទាមទារទ្រព្យសម្បត្តិនិងកូនដោយគាត់បាននិយាយជាមួយភរិយាខ្ញុំថាកុំភ័យរឿងតុលាការទុកឲ្យគាត់ជាអ្នកជួយពីក្រោយខ្នងក្នុងនាមគាត់ជាមន្ត្រីមានមុខមាត់ម្នាក់និងជាអ្នកអនុវត្តច្បាប់ម្នាក់មិនគួរណាគាត់មានគំនិតស្មោកគ្រោកមកលួចលាក់សហាយស្មន់ហើយថែមទាំងជំរុញភរិយាខ្ញុំឲ្យប្តឹងខ្ញុំទៀតក្នុងនាមខ្ញុំជាប្រជាពលរដ្ឋស្លូតត្រង់ម្នាក់ខ្ញុំសង្ឃឹមយ៉ាងមុតមមថាលោកអភិបាលខេត្តលោកស្នងការនគរបាលខេត្តក៏ដូចជាលោកមេបញ្ជាការកងរាជអាវុធខេត្តកណ្ដាលសូមជួយរកយុត្តិធម៌ឲ្យខ្ញុំបាទផងជាចុងក្រោយខ្ញុំបាទសូមថ្លែងអំណរគុណដល់ឯកឧត្តមអភិបាលខេត្តលោកស្នងការនគរបាលខេត្តលោកមេបញ្ជាការកងរាជអាវុធខេត្តសូមជួបតែសេចក្តីសុខគ្រប់ប្រការបើខ្ញុំបាទមានកំហុសឆ្គងកន្លែងណាមួយសូមខន្តីអភ័យទោសផងសូមអរគុណតេតិនករណីលោកកៅរ៉ាឌីចោតប្រកាន់ខាងលើនេះលោកឈុនកៅសូមធ្វើការបដិសេធទាំងស្រុងមិនបានប្រព្រឹត្តដោយការចោតប្រកាន់ពីឈ្មោះកៅរ៉ាឌីនោះទេរឿងហេតុធម្មតាក្នុងនាមលោកជាភ្ញៀវលោកចូលទៅហូបនៅក្នុងហាងមួយកន្លែងនាងធ្វើការងារនៅកន្លែងនោះហើយត្រូវបានប្តីគេចោទរូបលោកថាសហាយស្មន់ទៅវិញលោកសូមបដិសេធចោលទាំងស្រុងដោយឡែកស្ត្រីឈ្មោះស្រីមុំនោះក៏មានសារក្រមលែងលះ2តុលាការដែរអ្វីដែលជាបញ្ហាធំគឺស្ត្រីជាប្រពន្ធទាមទារជួបកូនពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រហើយចំណែកប្តីឈ្មោះកៅរ៉ាឌីនោះក៏ទាមទារជួបកូនពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រដូចគ្នាទើបធ្វើឲ្យអ្នកទាំងពីរនៅពាក់ព័ន្ធដោយឲ្យសិទ្ធប្រពន្ធជួបកូនតែថ្ងៃសៅរ៍និងថ្ងៃអាទិត្យតែប៉ុណ្ណោះចំណុចនេះហើយដែលឈ្មោះកៅរ៉ាឌីចោទលោកឈួនកែវថាសហាយស្មន់ជាមួយរូបលោកដែលជាភៀវចូលទៅហូបចុកទៅវិញហើយនាងស្រីមុំនោះជាអ្នករត់តុករឿងនេះលោកសូមបដិសេធទាំងស្រុងមិនដឹងថាស្រីមុំនោះមានប្តីមានកូនលែងលះគ្នាអីនោះទេចំណែកស្រីមុំដែលជាអតីតប្រពន្ធរបស់លោកកៅរ៉ាឌីបានប្រាប់អង្គភាពធីនអំថានាងសូមបដិសេធគ្មានអ្នកទី3ណាមកបំបែកឬសហាយស្មន់អីនោះទេហើយក៏មិនពាក់ព័ន្ធជាមួយលោកឈុនកៅដែរព្រោះគាត់ជាភៀវទេរាល់ការចោទប្រកាន់បែបខាងលើមកដល់រូបនាងខ្ញុំពិតជាមិនត្រឹមត្រូវទាល់តែសោះអ្វីៗដែលកំពុងស្ថិតនៅដៃតុលាការនាងខ្ញុំមិនត្រូវប្រព្រឹត្តខុសឆ្គងបែបបទគ្រួសារទេនាងខ្ញុំគ្រាន់តែដើរលេងឬធ្វើការជាមួយគ្នាសោះក្នុងនាមជាមិត្តភក្តិ
จ้าบ่าวขยมเมียนไซชาดดอกขี้ขยมมันได้เจ้ากวดทาสหายสมอนพองตายกันไรนะครับได้ได้เนียงขยมเฮียนเจ้าทาสหายสมอนูตายกวดเคยเนียงขยมรวมเรียจิมวยลูกชุนแกกันไรนะครับจ้าบ้องอารุพียบนั่งตะวัดตะวันนั่งเมียนแม่ไปอาซอตะวัดไอ้น้องใบเคยไงโดยเก็บพอเก็บชอบใส่ใช่ไหมนะไอ้ร้านก็ชอบมาซาเทียนน่ะแต่ในตัวหมกซาตะการนะเวียดเมียนไอ้ท่าเถอะเอาดึกนึกเนี่ยเลิกเขะอากาศหอพอแตงมาไปบัดสหายสมอนนั่งสหายสมอนเลิกไหลนะเธอเนี่ยเลิกไหลนะไปเถอะแต่เมียนได้ให้เขี้ยมไปยมแผ่ของไอ้ต้องไปด่าพักเขี้ยมเนี่ยด่าเธอกากอดมาไอ้จังเตะเกาะเตะไอ้ยังเตะด่าแต่หกใบในวันตอนว่าไอ้จังเปียปอนกะระในขังเลยนี่ได้อังกับเพียบทินอ้ํมันอายวินิชัยหรือกัดสิกใดเรื่องนี้บานเตตกอ้อยเนี่ยแต่สนาประเชียบรถหนึ่งเนี่ยฉบับสมทวกาวินิชัยดอยกใดอนกรัวพองจ่อเนียงขยมสมสนอมปอลักษณะดักนวมเนื้อซาปอดมีนถังอ้อชุบจับสายเป็นเนียงขยมเตอร์บาดดัดสวามัยเนียงขยมชุบกาดดีนั่งแบบบานชอบประกันปีรุ่งเนียงขยมปีบอดสหายสมอนนี่เหมือนแมนจะเปียปเตหายสมหายชวนถังอ้อชุบโยฉลองเตอร์เนียงขยมสมสนอมปอดอ่ะดอมคงสะพอนับไปบาขัดกระดานังลูกสนองกาขัดกระดานังลูกเชียกากองปวดหัดขัดกระดาสมช่วยโรคยุติทอดเติมเตอร์เอาเนียงขยมพองProvida ตึกสปริงโอโกรูจิตไอเอ็มสระตุนสระสายแบบทอนมาจิต